ខ្ញុំសប្បាយចិត្តហេតុអីខ្ញុំឃើញដឹកនាំដោយលោកហ៊ុនសែនប្រទេសខ្មែរយើងគាត់អភិវឌ្ឍប្រទេសខ្មែរយើងជឿនលឿនខ្ញុំសប្បាយចិត្តខ្ញុំនឹងទប់ស្កាត់ណាជនបរទេសណាដែលចង់បំផ្លាញប្រទេសខ្មែរខ្ញុំនិយាយហើយនិយាយទៀតថាឲ្យថាទៀតគឺរាល់ឃ្លីបរបស់ខ្ញុំតែងតែនិយាយអញ្ចឹងចង់ដាស់សតិឲ្យជនបរទេសមួយចំនួនថាចុយអាមួយនេះសាហាវមកវានិយាយមកណាក៏វាកាងប្រទេសវាដែរថាចុយអញមិនកាងបើអញជាខ្មែរខ្ញុំមិនអួតថាខ្ញុំស័ក្តិស្នេហាជាតិទេខ្ញុំអត់អួតថាខ្ញុំអត់ស្នេហាជាតិទេអានេះឯងចង់និយាយទៅខ្ញុំនិយាយការពិតណាខ្ញុំនិយាយការពិតណ៎ហើយខ្ញុំអ្វីនិយាយខ្ញុំមិនដែលចេះបំព្រឹកបំលន់ហើយក៏ខ្ញុំចេះមិនចេះបន្ទួយហើយខ្ញុំមិនចេះបន្លាយឥឡូវខ្ញុំសួរប៉ាប្រឆាំងនឹងឯងធ្វើដើម្បីស្អីខ្ញុំនិយាយប៉ុណ្ណឹងបើនឹងឯងធ្វើបំផ្លាញជាតិខ្ញុំនឹងទប់ស្កាត់ព្រោះអីបុករបរនឹងឯងសុខស្រួលធ្វើបំផ្លាញជាតិហើយ